សូមអរគុណព្រះជាម្ចាស់នៅពេលព្រឹកសូមអរគុណចំពោះសេចក្តីសុខសាន្តដែលព្រះប្រទានមកផែនដីនេះសូមអរគុណព្រះអង្គដែលទ្រង់បានគុំបានធ្វើវិការក្នុងនាមព្រះយេស៊ូវសូមអរគុណព្រះអង្គដែលព្រះបានជួយស្ដាយដល់ខាងស្ដាយដែលបានប្រទានព្រះជាអនុលោកធ្វើនៅទូទាំងប្រទេសសូមគុំបងប្អូនបងមានព្រះជាគុំគុំសូមថ្វាយព្រះពរទូនៅអង្គការទីនេះសូមសាលកាន់ព្រះអរគុណព្រះមោបៃតានៃយើងខ្ញុំនៅឋានោដំសុខីរុងរឿងទ្រង់រីកទ្រង់បានបរិសុទ្ធឡើង